ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណក្នុងរយៈពេលពេញមួយឆ្នាំ2017កន្លងមកនេះព្រឹត្តិការណ៍នយោបាយជាច្រើនបានកើតឡើងក្នុងប្រទេសកម្ពុជាជាពិសេសក្នុងត្រីមាសទី4ដែលអង្រួនដួងចិត្តពលរដ្ឋខ្មែរនៅគ្រប់ទិសទីនិងពិភពលោកភ្ញាក់ផ្អើលសឹងរកស្មានមិនត្រូវភាគច្រើននៃព្រឹត្តិការណ៍ទាំងនេះគឺគ្មានអ្វីក្រៅពីធ្វើទុកបុកម្នេញទៅលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីសំណាក់បកកណ្ដាលអំណាចរហូតធ្វើឲ្យអន្តរជាតិប្រមានដាក់ទណ្ឌកម្មផ្នែកការទូតនិងសេដ្ឋកិច្ចលើរដ្ឋាភិបាលលោកហ៊ុនសែនលោកមូណារ៉េតមានសេចក្តីរាយការណ៍សង្ខេបអំពីព្រឹត្តិការណ៍សំខាន់ៗទាំងនេះដូចតទៅឆ្នាំ2017គឺជាឆ្នាំប្រវត្តិសាស្ត្រមួយនៅក្នុងបរិបទនយោបាយនៅប្រទេសកម្ពុជាដែលរឿងមិនគួរកើតឡើងបានកើតឡើងពេញបន្ទុកទៅហើយនិងដោយចំហថែមទៀតផងរឿងរ៉ាវដែលកើតឡើងទាំងនេះមួយភាគធំប៉ះពាល់យ៉ាងខ្លាំងទៅដល់ដំណើរការប្រជាធិបតេយ្យសិទ្ធិមនុស្សនិងមុខមាត់ប្រទេសកម្ពុជាលើឆាកអន្តរជាតិដូចជាការធ្វើច្បាប់ដើម្បីធ្វើទុកបុកម្នេញគណបកប្រឆាំងការចាប់ខ្លួនប្រធានគណបកសង្គ្រោះជាតិលោកកឹមសុខាការយកកៅអីស្របច្បាប់របស់តំណាងរាស្ត្រគណបកប្រឆាំងទៅចែកគ្នាការបំបិទសម្លេងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមក្រោយចូលឆ្នាំសកលឆ្នាំ2017ភ្លាមនៅខែកុម្ភៈប្រធានគណបកសង្គ្រោះជាតិលោកសំរងស៊ីបានបង្ខំចិត្តលាឈប់ពីប្រធានបកនិងសមាជិកគណបកប្រឆាំងដើម្បីសង្គ្រោះគណបកនេះឲ្យរួចផុតពីការប៉ុនប៉ងរំលាយព្រោះនៅមុននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកសភាគណបកប្រជាជនកម្ពុជាបានព្រមានថានឹងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណបកនយោបាយដើម្បីហាមឃាត់ទណ្ឌិតមិនឲ្យជាប់ពាក់ព័ន្ធទៅនឹងកិច្ចការគណបកនយោបាយបើទោះបីជាលោកសំរងស៊ីជាទណ្ឌិតដែលត្រូវបានតុលាការកម្ពុជាកាត់ទោសជាច្រើនករណីក៏ប៉ុន្តែអ្នកវិភាគយល់ថាតុលាការកម្ពុជាគ្មានឯករាជ្យនឹងកាត់ក្តីទៅតាមតែឥទ្ធិពលរបស់អ្នកមានអំណាចដើម្បីធ្វើទុកបុកម្នេញគណបកប្រឆាំងតែប៉ុណ្ណោះប៉ុន្តែលោកសំរងស៊ីបានប្រកាសចូលជាសមាជិកគណបកសង្គ្រោះជាតិវិញក្នុងខែវិច្ឆិកា5ខែមុននេះលោកហ៊ុនសែនបានបង្គាប់ឲ្យរដ្ឋាភិបាលដកបំរាមដែលហាមលោកសំរងស៊ីមិនឲ្យចូលស្រុកចេញវិញបំរាមនេះដាក់តាំងតែពីខែតុលាឆ្នាំ2016មកម្លេះក៏ប៉ុន្តែនៅក្រោយការលើកបំរាមនេះភ្លាមលោកហ៊ុនសែនបែរជាព្រមានបើកទ្វារគុករងចាំលោកសំរងស៊ីភ្លាមដែរឥឡូវខ្លួនបានសន្យាថាមកមិនខ្លាចគុកទេមិនក៏មិនមករកគុកខ្ញុំឲ្យមកខ្ញុំឲ្យលើអត់ខ្ញុំអត់ខ្វល់ទេប៉ុន្តែបើសិនជាអ្នកឯងប្រកល់ខ្លួនឲ្យចាប់ដោយស្រួលវាអត់មានបញ្ហាឲ្យកើតឡើងទេមកតាមគុកក៏មិនបានមកតាមទឹកក៏បានមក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 សេរីមកទឹកក៏បានគុកក៏បានតែក៏បានចូលមកបើចូលមកបើចូលមកលួចនេះគឺវាស្មើនឹងភេរវកម្មទេដែលតន្តិដ្ឋដែលគេតាមចាប់ខ្លួនដែលមានន័យការតាមចាប់ខ្លួននោះគឺអ្នកក្លាហានសុំជឿទ្វេចំហហើយនៅខែកុម្ភៈដដែលនោះអ្នកខ្លាំមើលសង្គមគឺលោកកឹមសុខដែលហ៊ាននិយាយរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនចំចំនឹងឥតសំចៃមាត់ត្រូវបានតឡាការសម្រាប់ឃុំខ្លួនពីបទញុះញង់និងបរិហារកេរបកកណ្ដាលអំណាចតាមបណ្ដឹងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនទាមទារសំណងជំងឺចិត្តចំនួន500,000 ដុល្លារនិងព្រមានរឹបអូសទ្រព្យសម្បត្តិលោកកឹមសុខថែមទៀតផងស្អីអ្នកឯងបច្ចេកទេសហត់ទេទារកន្លះលានដុល្លារហើយបើអ្នកឯងមិនចង់ឲ្យរឹបអូសទ្រព្យសម្បត្តិដើម្បីលក់ឡៃឡុងទេអ្នកឯងយកលុយមកសងបាទកុំអ្នកឯងស្អីអាងអ្នកវិភាវិភាប៉ះដាក់ឲ្យអត់មានទុកទេហើយនគរបាលតាមមកជួបកែលោករត់អ្នកនេះខ្ញុំបញ្ជានគរបាលឲ្យតាមពីម្សិលកុំរត់ព្រោះខ្លួនឯងតែជើងខ្លាំងទៅជាប់គុកត្រឹម2ឆ្នាំហើយតាហើយអស់លុយប្រមាណអត់ទេកុំថាអត់លុយសងអើយបើថាគ្មានលុយសងមានតែរឹបអស់ផ្ទះយកឡៃឡំ6ខែក្រោយមកកាលពីថ្ងៃទី10ខែសីហាចៅក្រមសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសលោកកឹមសុខដាក់ពន្ធនាគារចំនួន18ខែនិងពិន័យជាប្រាក់ចោររដ្ឋ8លានរៀលរួមទាំងប្រាក់សងជំងឺចិត្តដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែន800លានរៀលទោះជាលោកកឹមសុខប្តឹងជំទាស់សេចក្តីសម្រេចនេះក៏ដោយនៅខែវិច្ឆិកាកន្លងទៅនេះក៏លោកនៅតែចាញ់ក្តីដដែលអង្គការមិនមែនរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សយល់ឃើញថាក្នុងរឿងក្តីនេះបើទោះជាត្រូវឡើងទៅដល់តុលាការកំពូលទៀតក៏មិនអាចឈ្នះក្តីបានដែរកាលពីខែកុម្ភៈនោះដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធំធំដូចជាធនាគារអេស៊ីលីដានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាក់ផ
ផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មឬ logo របស់ខ្លួនដោយអះអាងថាដើម្បីបញ្ជាក់ការយល់ច្រឡំរបស់ប្រជាពលរដ្ឋថាជាគ្រឹះស្ថានរបស់រដ្ឋចំណាត់ការនេះធ្វើឲ្យអ្នកច្បាប់ភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងចាត់ទុកថាជាការអនុវត្តមិនត្រឹមត្រូវដោយសារតែតាមធម្មតាមុននឹងគ្រឹះស្ថានហិរញ្ញវត្ថុអាចប្រើប្រាស់និមិត្តសញ្ញាពាណិជ្ជកម្មអ្វីមួយគឺសុទ្ធតែទទួលបានសិទ្ធិអនុញ្ញាតនិងការត្រួតពិនិត្យត្រឹមត្រូវពីក្រសួងពាក់ព័ន្ធតាំងតពីដើមដំបូងមកម្ល៉េះមិនមែនរហូតដល់តែប្រើបានជាង20ឆ្នាំទៅហើយទើបបង្ខំឲ្យគេបដូរចេញបែបនេះនោះទេធនាគារអេស៊ីលីដាបានចំណាយប្រាក់ជាង3លានដុល្លារដើម្បីកែនិមិត្តសញ្ញារបស់ខ្លួនកាលពីខែកុម្ភៈដដែលនគរបាលព្រំដែនខេត្តស្ទឹងត្រែងឲ្យដឹងថាទាហានឡាវចំនួន2រថយន្តធំៗប្រដាប់ដោយអាវុធបានរារាំងកងកម្លាំងវិស្វកម្មរបស់កម្ពុជាឲ្យផ្អាកការសាងផ្លូវនៅតាមព្រំដែន3ខែក្រោយមកយោធាឡាវបានបន្ថែមកម្លាំងនិងជីកលេនឋានថ្មីៗត្រង់ចំណុចអូតាងាវនិងអូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងរដ្ឋាភិបាលមិនទទួលស្គាល់ថាមានវត្តមានទាហានឡាវនៅលើដីខ្មែរដោយការផ្សាយរបស់អាស៊ីសេរីនោះទេមិនតែប៉ុណ្ណោះក្រសួងការពារជាតិថែមទាំងចេញសេចក្តីប្រកាសព័ត៌មានថ្កោលទោសអាស៊ីសេរីថាផ្សាយព័ត៌មានបំផ្លាស់ការពិតមានចេតនាញុះញង់ដែលធ្វើឲ្យភ័ន្តច្រឡំដល់សាធារណជនមុនការបោះឆ្នោតឃុំសង្កាត់ក៏ប៉ុន្តែនៅក្នុងខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ថាទាហានឡាវពិតជាមានវត្តមាននៅលើដីខ្មែរតាំងពីខែឧសភាហើយរដ្ឋាភិបាលកម្ពុជាបានលើកទ័ពយ៉ាងសន្ធឹកសន្ធាប់ទៅព្រំដែនយោធាឡាវបានដកទៅវិញនៅខែសីហាក្រោយជំនួបមេដឹកនាំប្រទេសទាំងពីរនៅប្រទេសឡាវអ្នកវិភាគយល់ឃើញថាការចល័តទ័ពទ្រង់ទ្រាយធំដើម្បីបណ្ដេញទាហានឡាវដែលមានចំនួនតិចតួចបែបនេះគឺជារូបភាពធ្វើឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋទូទៅស្របពេលដែលរដ្ឋាភិបាលកំពុងតែប្រមានប្រើប្រាស់កម្លាំងយោធាដើម្បីបង្ក្រាបចលនានៅក្នុងស្រុកដែលរដ្ឋាភិបាលហៅថាបដិវត្តពណ៌នៅខែឧសភាអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានឬ EIA បានចេញរបាយការណ៍មួយដោយក្រុមស៊ើបអង្កេតរកឃើញថាមន្ត្រីអាជ្ញាធរពុករលួយនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានទទួលយកប្រាក់សំណូករាប់លានដុល្លារសហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរឲ្យកាប់ព្រៃឈើនៅក្នុងតំបន់អភិរក្សនៅក្នុងប្រទេសកម្ពុជាដូចជានៅតំបន់ឧទ្យានជាតិវីរៈជ័យហើយអនុញ្ញាតឲ្យនាំឈើខុសច្បាប់ចេញទៅប្រទេសវៀតណាមរួមទាំងជួយប្រែក្លាយឈើខុសច្បាប់ទាំងនោះឲ្យទៅជាឈើស្របច្បាប់វិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់សន្យាជាសាធារណៈថាបើគាត់ទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានទេគាត់ហ៊ានកាត់ក្បាលគាត់ក្រវ៉ាត់ចោលសុំសាកលោកមើលទៅបើមិនគោរពក៏សុំសាកបើមិនដកយកព្រៃបិទរោងចក្រទេខ្ញុំហ៊ានកាត់កកខ្ញុំក៏វត្តចោលក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ផ្នែកព្រៃឈើនៃអង្គការទីភ្នាក់ងារស៊ើបអង្កេតបរិស្ថាន EIA ផ្ដាំទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកុំឲ្យសម្លាប់ខ្លួនបើទោះបីជាខកសន្យារឿងទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានព្រោះអង្គការរបស់លោកនៅតែរកឃើញការកាប់បំផ្លាញព្រៃឈើនិងនាំឈើចេញពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមរាប់សែនម៉ែត្រគីបនៅក្នុងអំឡុងពេលដែលរដ្ឋាភិបាលប្រកាសថាបានហាមឃាត់ការនាំឈើចេញទៅក្រៅប្រទេសការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានរៀបចំឡើងនៅខែមិថុនាការបោះឆ្នោតលើកនេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រដែលលោកហ៊ុនសែនចេញឃោសនាដោយផ្ទាល់និងជួលទូរទស្សន៍ក្នុងស្រុកយ៉ាងហោចណាស់8ប៉ុស្តិ៍ដើម្បីឲ្យផ្សព្វផ្សាយបន្តផ្ទាល់យុទ្ធនាការឃោសនាបោះឆ្នោតនេះនេះក៏ជាការបោះឆ្នោតលើកទី1ដែលមានការរឹតបន្តឹងនៅក្នុងការដង្ហែក្បួនឃោសនាជាលទ្ធផលគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតដើម្បីគ្រប់គ្រងឃុំសង្កាត់489ឃុំសង្កាត់នៅទូទាំងប្រទេសនិងជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 5,007 នាក់ដែលមានសម្លេងឆ្នោតគាំទ្រជាង3លាននាក់ឬក៏ស្មើជិត 44% ក្រោយពីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បន្ទប់ស្ថានភាពដែលអះអាងថាជាក្រុមសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតឯករាជ្យបានចេញផ្សាយការវាយតម្លៃកាលពីថ្ងៃទី24ខែមិថុនាហើយបានរកឃើញថាការបោះឆ្នោតនេះមិនទាន់អាចចាត់ទុកថាសេរីនិងយុត្តិធម៌ពេញលេញនៅឡើយទេដូចជាបរិយាកាសគៀបសង្កត់មុនការបោះឆ្នោតនិងខ្វះតម្លាភាពនឹងតលយៈភាពផ្នែកថវិកាសម្រាប់ឃោសនាបើទោះបីជាមានភាពប្រសើរឡើងនៅការងាររបស់កជបយ៉ាងណាក្តី4ថ្ងៃក្រោយមកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យក្រសួងមហាផ្ទៃស៊ើបអង្កេតក្រុមនេះហើយបានជំរុញឲ្យមើលភាពស្របច្បាប់និងបានចោទក្រុមនេះថាលំអៀងទៅខាងគណៈបកប្រឆាំង7ថ្ងៃក្រោយមកក្រសួងមហាផ្ទៃបានចេញបញ្ជាបញ្ចប់សកម្មភាពបន្ទប់ស្ថានភាពពីព្រោះមិនបានចុះបញ្ជីការត្រឹមត្រូវដែលបានបំពានច្បាប់ស្ដីពីអង្គការសមាគមក
រោយពីបិទបន្ទប់ស្ថានភាពបោះឆ្នោតមិនបានប៉ុន្មានផងរដ្ឋាភិបាលសម្រេចបញ្ឈប់សកម្មភាពរបស់វិទ្យាស្ថានជាតិប្រជាធិបតេយ្យហៅកាត់ថា NDI របស់អាមេរិកនិងបណ្ដេញបុគ្គលិកបរទេសរបស់វិទ្យាស្ថាននេះចេញពីប្រទេសកម្ពុជានៅខែសីហាដោយចោទថាអង្គការនេះរៀបចំយុទ្ធសាស្ត្រជួយបកប្រឆាំងដើម្បីផ្ដួលរំលំបកកាន់អំណាចក៏ប៉ុន្តែអង្គការ NDI បដិសេធថាខ្លួនមិនបានលំអៀងទៅរកគណៈបកនយោបាយណាមួយឡើយនៅក្នុងការបំពេញមុខងាររបស់ខ្លួននៅកម្ពុជាអង្គការ NDI អះអាងថាពួកគេជាស្ថាប័នឯករាជ្យមិនលំអៀងនិងជាដៃគូរបស់គ្រប់គណៈបកនយោបាយទាំងអស់មិនថាគណៈបកកាន់អំណាចឬក៏គណៈបកប្រឆាំងនោះឡើយអភិបាលអង្គការ NDI រដ្ឋាភិបាលបានបង្គាប់ឲ្យសារព័ត៌មាន The Cambodia Daily ដែលជាសារព័ត៌មានឯករាជ្យបង់ពន្ធជាង6លានដុល្លារសហរដ្ឋអាមេរិកដែលរដ្ឋាភិបាលអះអាងថាស្ថាប័នសារព័ត៌មាននេះជំពាក់ជាង10ឆ្នាំហើយម្ចាស់កាសែត The Cambodia Daily អ្នកស្រី Debra Krishna Steel ចាត់ទុកអំណាចពន្ធខ្ពស់កប់ពពកបែបនេះគឺជាអំណាចដែលមានចេតនាបំផ្លាញអ្នកស្រីត្រូវបង្ខំចិត្តបិទការិយាល័យកាសែតនេះទាំងស្រុងនៅថ្ងៃទី4ខែកញ្ញាវុទ្ធុអាស៊ីសេរីនៅថ្ងៃទី12ខែកញ្ញាក៏ត្រូវបង្ខំចិត្តបិទទ្វាររបស់ខ្លួននៅកម្ពុជាផងដែរដោយសារមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលក្រោយបញ្ហាធ្វើទុកបុកម្នេញក្នុងរឿងពន្ធដារនេះនិងបញ្ហាបញ្ជីការក្រោយបើកដំណើរការនៅប្រទេសកម្ពុជាអស់ជាង10ឆ្នាំរួចមកតាមរបាយការណ៍របស់អង្គការ Liga do គិតត្រឹមចុងខែសីហារដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបិទស្ថានីយ៍និងប៉ុស្តិ៍វិទ្យុ FM ក្នុងស្រុកចំនួន32នៅទូទាំង20ខេត្តក្រុងដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុដតីទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យឮដល់ប្រជាពលរដ្ឋខ្មែរជាពិសេសពលរដ្ឋនៅតាមទីជនបទក្រោយបណ្ដឹងអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេចរដ្ឋាភិបាលលោកហ៊ុនសែនបានឈានមួយជំហានទៀតទៅបំបិទសំឡេងប្រឆាំងទាំងស្រុងតែម្ដងតាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី16ខែវិច្ឆិកាអំណាចនៃសាលដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះបានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបនិងយកអាសនៈស្របច្បាប់ទាំង55អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សតូចតូចដទៃទៀតដែលមិនបានជាប់ឆ្នោតនិងចែកជាមួយនឹងគណៈបក្សកាន់អំណាចផងដែរមិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង 5,007 នៅទូទាំងប្រទេសក៏ត្រូវបានបែងចែកទៅឲ្យបកផ្សេងផ្សេងនឹងគណៈបកប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់មុនរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកឹមសុខានិងកងអង្គរៈរបស់លោកចំនួន8នាក់នៅម៉ោងជាង12រំលងអាធ្រាត្រនិងដោយកំរោលដោយគ្មានឯកការចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាអង្គរៈទាំងនោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញក៏ប៉ុន្តែលោកកឹមសុខានៅបន្តជាប់ឃុំនៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតមកដល់ពេលបច្ចុប្បន្នដោយជាប់ចោទពីបទក្បត់ជាតិដោយសារតែវីដេអូឃ្លីបមួយដែលលោកកឹមសុខាបានថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013រលកនៃការតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនៅក្រៅប្រទេសបានបោកបក់យ៉ាងសន្ធាប់នៅគ្រប់ទីកន្លែងដែលពួកគាត់រស់នៅដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាបែបនេះអង្គការសិទ្ធិមនុស្សអន្តរជាតិអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សតំណាងរាស្ត្រនៅទូទាំងពិភពលោកសមាជិកព្រឹទ្ធសភានិងមន្ត្រីជាន់ខ្ពស់ផ្នែកនយោបាយនៃរដ្ឋាភិបាលបរទេសសត្វតែបានសម្ដែងការព្រួយបារម្ភនឹងថ្កោលទោសរដ្ឋាភិបាលកម្ពុជាដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋដែលខំកសាងយ៉ាងលំបាកនៅក្នុងរយៈពេលជាង25ឆ្នាំចុងក្រោយនេះទណ្ឌកម្មពីអន្តរជាតិលើរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហោហែសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្ដាច់ជំនួយផ្នែកបោះឆ្នោតនិងពន្លឿនចំណាត់ការដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបន្ថែមទៀតរដ្ឋាភិបាលក្រុង Washington បានសម្រេចបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងក្រុមគ្រួសារដែលមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យជាន់ដីសហរដ្ឋអាមេរិកឥឡូវនេះសហរដ្ឋអាមេរិកកំពុងតែស្រង់បញ្ជីឈ្មោះបុគ្គលមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនសាជីវកម្មដើម្បីឈានទៅបង្កក់និងរឹបអូសទ្រព្យសម្បត្តិហើយបញ្ឈប់កិច្ចសន្យាពាណិជ្ជកម្មព្រមទាំងផ្អាកការអនុគ្រោះពន្ធនាំចេញផលិតផលពីកម្ពុជាទៅទីផ្សារអាមេរិកផងដែរទាំងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិក
สตแต่บัญชีจมหอยอย่างฉบับล้วนนะถ้าจมนัดการด่าตอนในการนี้คือโดยซาตัยตรงเวอรุมลบสุดมนุษย์หนึ่งบำพลายประชิดธปตายอย่างทุ่นทุ่งอได้รถทับพิบาลลูกหุ่นแสนบานประพฤติมาเลือกในปะประชังองการสังคมซีเวิลหนึ่งประป้อนซับไซไอกริกในกัมพูชีนี่เองสหกรมอันตรายจิตในแต่อำเภอวิเนียรถทับพิบาลกัมพูชีวิจารณาลังเวนยบานฉับดับใบสดาสถานการดันดับปัจจุบันไอเวิลด์รอกเพียบล้อประซาลังเวนดับใบบากเพลอเมียนกะวัชนาทมวยดอยเสรีตรำตรึงหนึ่งยุติท้อหนึ่งเมียนกาโจรวมปิ้งลิงปีกนาปะประชังองการสังคมซีเวิลหนึ่งประป้อนซับไซไอเกรียหนึ่งตรึงดัลเลยโลกรรมสคาหนึ่งเนตโตนโยบายดัตเตติเชียบันตวนดอยอัดและคันบ้ามันจ้องไอเมียนตวนกรรมแบบนี้หนุเตขยมบาทมงนเรศอาซีสไรรัตนีวอชิงตันบาทหลวงนันเองจะตีมิตรในชั้นปีปอนดับรำปีนี้ได้มาจะทานเชียดหนึ่งอันตรเชียดจับอารมธาจิตฉันนำได้ลงในยุโรปมันไตรฮอนเซนปราพระนศานโยบายใบพังสากับสำหรับปุจสักไม้คณีไอ้แต่ทั่วไอโลกจบบรรทุกขนมบดอกรตกรรมประชังนังมนุษย์จิตในไอตุลาการปรมตอนอันตรจิตไอซีซีในทั้งไงนามวยเปอนากฏณจุมนิงเลือกลางทาสำหรับฉันนำปีปอนดับรำใบนี้เมดักนอมขมายกว่าใบดักนอมโปรตีดอยดมกอลพอประยาวจิตจิตทมนักเตรียมปรุงวิฮีทอขนมกาบสักสาจิตชีวิงในกายยกขมายคณีไอจิตสตรรูปน้อมอ้อยใบบะสามกีเราเวียงขมายนังขมายลูกเมียนรัฐริกาปอดเมียนนี่หากคุกกลมกระเฮินเกมันตอดดาวมองคือดิตาเกดาวมองเธอกี่เธอไอ้กลมชงอดิตุบวัดจอดิกลมท่าแรงซีมวยมาร้อยแรงซีหายหายจังขมอยซ้ำแต่รีได้เจือเออลูกไอ้กบเทียดมาเทียดก่อหุ่นใส่มันกลายเจ้าหนูโรคเจ้าตายมันมาเต็มหมดเลยไม่ไอ้เนี่ยบ่าวขยมเคยปีเปย์น้องนะเนี่ยตั้งนี้งอบตั้งไปน้องเปลนี่จะเปลบอลขมายปูน้องเดียไม่สลายอ่ะเปี่ยจะโบราณขมายตายแต่ปูต่อต่อคณิธาสมเด็จโซจิตมียึดโซปุยได้มิ้นในยังสมัญธามนุกรุบรุกอาจนันตรายสังกุมวีดำไหลตามระยะเปี่ยไปสมเด็จกรุบมัดระบักลวนสำหรับเนี่ยได้มันสกอลปีกัมพูชีบ่าบกีกรอนแต่สดับตายมุดเพลสกีอาจจะลอมธานี่เชื่อสมเด็จระบอมนุกอัศลทัวมันบานเรียนสดอบรมตรำตรึได้เจียนในจุดตูตือหรือสังกุมแตงมูลมันจ้องรอบโรคก่อปัญไตสำหรับแนดสควอลนั่งโยดังฉบับปีสถานการณ์โยบายในกัมพูชีเกี่ยประกอบจิตดังอย่างฉบับถ่าสำได้เตียงนุคือเชี่ยสำได้ระบบลูกคนแสนได้ทลายขนงธนะจีเมดังนอมกับปูลกายมีพรำพอดเลยหายเชี่ยในยุรามันตรึในประเทศกัมพูชีลูกคนแสนเพราะให้จิตกระถ่าชั่นนำปีปอนดับรำปีนี้จิตชั่นนำได้ลูกสำหรับบานในจุกใจนึ่งสมัติพอลอย่างชราหน่ายกรอมการดังน้อมระบาลูกได้ลูกนึ่งกรมมนตรีกรอมวัดระบาลูกแต่หาดอยอัดเละเลี้ยมถ่าจีการดังน้อมประกอบดอยเกตเต้บันเดิดเอาไว้ได้สำคัญจริงในเตียดจุกใจดอยสำคัญบ่มพดสำหรับอนาคตนโยบายระบาลูกหนูคือขมิ้นไว้กราบปีกาได้ลูกนึ่งคณะปะปีจุนกัมพูชีระบาลูกบัญชีเอาอิตลากาคอมปูลรุมเลียคณะปะสังครูชิดเจ้าใต้มาดองได้ลูกจัดตกถ่าจีสตรีสูปูจระบาลูกลูกคนแสนก็ทำนองจิกกัดได้ถ่าการในได้ลูกบ้านสำรัดในจุกใจดาวตัดจัดตัดจ้องแต่นี่ก็ปลาหลอกกาเอาลูกอันมีนเปรียบครุกรอนซอมละมอมนังอาจดังนอมในวิกรรมปุจิบันต่อติดอย่างหอยนะบ้านมวยตู้สวัสดิ์ติดได้เปรียบนี่เจียวกามีเอากาไปจะระบาลูกดำใบอันยานเอาลูกอาจติงเปรียบที่นี้ช่องปลาเอาโกนโกนระบาลูกอาจลางบันตอมนัดกระดับกระดับประเทศกัมพูชีคล้อยเปรียได้ลูกโจนิวัตในเปรียอนาคตก็ปัญไตลูกคนแสนประหารจิตพลิกถ่าสำหรับชนามปีปอนดับรำปีได้เติมนังกันลองพอดเตอร์ทำไมนี่สารนโยบายระบบลูกตอลคลุนไอได้บังกอบดาวอำเภอหังสาอุดอ่างกุมเรียมกับสำหรับคณีไอโดยเจียสาอำปีสังเครียมสาจับจ้องดักกุกสาออยเตรียมกระดามชุสาประชังนังสกรรมอภิบได้ลูกประสิทธิ์เนียมออยถ่าเจียอำเภอปะเดวัดปัวสาเจ้าประกันกรมขมายมาคางเตี้ยถ่าจีจุนกบฏชิดหรือได้ลูกหายถ่าโกนอักบฏชิดต่อจำนวนเจดามอาจนั่งตามลงบรรลัยลูกเนี่ยเปียนากรุบานกรุปเปเวลีหายถ่าลูกอาจจบพงเชิดตะขนมรดาในมหันตรายได้เถื่อไอ้ลูกกรมครัวซาหนึ่งมนตรีระบาลูกครูนัยตรีตุลาการประมาทอันตรายจิตไอซีซีก็ตราตกได้อาจจัดตกถ่าจิการในอุกรตกรรมประชังนั่งมนุษย์จิตปลุกได้ซาแต่ซาได้บังคับในเจตนาสำหรับมนุษย์หนึ่งปีปูรัดปุชักครูนัยเดอะสโลตรังแตงนี้ซาแตงนี้คือสตัยจิซานโยบายเดลิทลูหนึ่งจิกรรมสัตปัญญาประดันมุกระบาดลูกในยุโรปไร้หุ่นสันได้ลูกคลุนไอ้อวดถ่าเชี่ยใบดาบันดิตหอยการสัญญาบัตรบันดิตเกติยุระหดดอลเตอร์รอบผลิตนูเจียสไดน์ในมุนเปบอชนาทคุมสังกัดใครมีธนาชนำปีปอนดับรำปีกันลองตันีลูกหุ่นสันบันทลายซากรมเรียมจิจารันเลือกจารันซาอมปีสังเครียมอมปีเรื่องกระดามาชู
นึ่งท้าลูกสกิดกลุ่มติดกรมประชังปีมร้อยเตอปีรอยเนี่ยประสันบ่อยจำบัดดำใบกาปีสันแต่พิบสำหรับปจีจุนรอบเลียนเนี่ยต้องเวอร์หน้ากระดอยแต่น้อมแต่ดอกกาพรูรุ่มลุงคือเชี่ยต้องเวอร์แต่ตรึงแต่บังกราบดักคาบแต่บอกเมียนกาอ่อนอ่อนตีดำใบถึงเนี้ยชีวิตมรุกรอบเลียนเนี่ยยืนสกิดกลุ่มจักเจ้ามาร้อยปีรอยเนี่ยชมออยไลฟ์ตอลสมใดดิក្រោយមកទៀតដោយមិនអស់ចិត្តមិនអស់ថ្លើមពីរឿងកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯនេះថ្លែងនៅថ្ងៃទី23ខែតុលាដែលជាទិវារំលឹកខួបលើកទី26ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកហ៊ុនសែនអួតអាងថាលោកអាចកំដរគណៈបពប្រឆាំងបានគ្រប់ពេលវេលាក្នុងការធ្វើសង្គ្រាមជាមួយគ្នាក៏ប៉ុន្តែលោកថាក្រុមប្រឆាំងមានផ្លូវដើរតែពីរទេគឺត្រូវត្រៀមក្តារមឈូសឬត្រូវដីគុកបើអ្នកហ៊ានលោតក៏ហ៊ានស្លាប់ធ្វើក្តារមឈូសទុកឲ្យហើយបាទអ្នកចង់លេងចង់លេងប៉ុន្តែបាទអ្នកលេងមកឆ្នះហ៊ុនសែនគឺអ្នកមានតែកន្លែងមុតគត់គឺគុកព្រោះគុកគេសម្រាប់ដាក់អាមនុស្សធ្វើខុសហើយកាន់តែដាក់ឲ្យធ្ងន់ធ្ងរទៀតសម្រាប់ការអ្នកគាត់ជាតិមិនត្រឹមតែប៉ុណ្ណោះក្នុងអំឡុងពេលថ្លែងសន្ទរកថានៅចំពោះមុខគណៈកម្មការរោងចក្ររាប់ពាន់អ្នកនៅរាជធានីភ្នំពេញកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឲ្យពិភពលោកទាំងមូលភ្ញាក់ផ្អើលដោយសម្ដីដែលលោកថ្លែងក្នុងឋានៈជានាយករដ្ឋមន្ត្រីថាលោកមានការសោកស្ដាយជាពន់ពេកដោយសារតែលោកមិនបានសម្លាប់ក្រុមអ្នកប្រឆាំងរាប់ម៉ឺននាក់ដែលបាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកហើយដែលលោកចោទថាប៉ុនប៉ងធ្វើបដិវត្តពណ៌បើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់អស់ហើយងាប់អស់គេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រិចប្រាត់រំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្លោយពួកនោះទៀតម៉ែស្រាយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតនៅក្នុងសារបាច់ធ្លាយតាមបណ្ដាញសង្គម Facebook ដែលហាក់ដូចជាមានការរៀបចំថតទុកជាមុនលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីក្រមអាវាតរបស់លោកបាញ់សម្លាប់ក្មួយប្រសាលោកបើហ៊ានតដៃជាមួយសមត្ថកិច្ចក្នុងករណីបង្ក្រាបលបែងជលមន់ដែលករណីនេះគឺជាការបញ្ជាឲ្យសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលពុំអនុញ្ញាតឲ្យមានច្បាប់ប្រហារជីវិតនោះក្នុងសារដដែលនេះលោកហ៊ុនសែនទំនងជាចង់អួតអាងប្រាប់សាធារណជនថាសូម្បីតែសាច់ញាតិរបស់លោកក៏លោកមិនអត់អោនឲ្យដែរអត់ហើយកែរាល់នឹងកែតកែវអនុវត្តដល់មើលម៉ាត់តាមចាប់អាដែងកូនភាសាហ៊ុនសាននេះចាប់ឲ្យបានបើវាតដៃគឺអនុញ្ញាតឲ្យបាញ់ចោលតម្រងបាញ់ចោលនៅនឹងកន្លែងតម្រងក្នុងឆ្នាំ2017នេះសាររបស់លោកហ៊ុនសែនមិនទាន់បញ្ចប់ត្រឹមការបញ្ជាឲ្យសម្លាប់ក្មួយភាសារបស់លោកដែលផ្ទុយពីរដ្ឋធម្មនុញ្ញនេះទេនៅមានសារមួយទៀតដែលហាក់ដូចជាការព្រមានដោយផ្ទាល់ទៅក្រុមមន្ត្រីបកកណ្ដាលអំណាចរបស់លោកខ្លួនឯងដែលនេះទំនងមកពីការដែលលោកមានការព្រួយបារម្ភខ្លាំងនឹងការជំងឺបាក់ស្បាតអំពីករណីបែកបាក់ផ្ទៃក្នុងឬដណ្ដើមអំណាចពីលោកពីសំណាក់ក្រុមមន្ត្រីជាន់ខ្ពស់ក្រក្រដតីទៀតក្នុងជួរគណៈបកប្រជាជនកម្ពុជារួមមានក្រុមរបស់លោកសខេងនិងក្រុមមេបញ្ជាការកម្ពុជាទីហានដតីទៀតដោយសារតែការអំពាវនាវរបស់អតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីនៅគ្រានោះលោកហ៊ុនសែនបានភ្លាត់មាត់ភ្លួយសម្ដីលើកយកសេណារីយ៉ូដែលថាលោកអាចនឹងធ្វើពុតជាស្លាប់នៅថ្ងៃណាមួយនាពេលអនាគតដើម្បីឲ្យក្រុមរបស់លោកសម្លាប់ក្រុមមន្ត្រីគណៈបកប្រជាជនខ្លួនឯងដែលក្បត់នឹងលោកទាំងអស់ចោលតែម្ដងអស់លោកត្រូវគិតថានៅក្នុងរយៈពេលនោះគឺជារយៈពេលដែលអស់លោកត្រូវងាប់ហើយមុខសញ្ញាទាំងឡាយដែលគេគូសទុករួចហើយនោះត្រូវងាប់មកអាហ្នឹងទៅប្រយ័ត្នអាកន្លែងហ្នឹងប្រយ័ត្នតែខ្ញុំធ្វើងាប់មែនតែនមែនតែនមែនអាធ្វើងាប់តាមដោយឯងថាប្រហែលធ្វើតែ2ម៉ោងទុកអានោះបើចេញរួយហើយខ្មោចវាគ្រឿងងោះឡើងវិញធ្លៀមប៉ុណ្ណឹងហើយអាអ្នករស់បន្តការងារអាអ្នកងាប់យកទៅកប់តែប៉ុណ្ណឹងវាជាប់បានលោកឯងប្រយ័ត្នឆ្នាំ2017នេះមិនមែនជាឆ្នាំចម្លែកឬជាឆ្នាំដំបូងឡើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់ភាសាអសុរោះក្រោតក្រៀតបង្កប់ដោយអំពើហិង្សារាប់មិនអស់នោះទេកាលពីឆ្នាំកន្លងទៅអតីតកម្មាភិបាលនឹងជាមេបញ្ជាការកងទ័ពខ្មែរក្រហមរូបនេះដែលល្បីឈ្មោះបោះសម្លេងថាជានាយករដ្ឋមន្ត្រីជំនាញខាងប្រើប្រាស់ភាសាអសុរោះក្រោតក្រៀតគំរាមសម្លាប់និងចាប់ចងក្រុមអ្នកប្រឆាំងដាក់ពន្ធនាគារដោយមិនរើសមុខសូម្បីតែមានដឹកនាំគណបកប្រឆាំងគឺលោកកឹមសុខាឬជនបរទេសក៏ដោយនោះលោកហ៊ុនសែនក៏ធ្លាប់ប្រើប្រាស់ភាសាអាម៉ឹងដែលសូម្បីតែស្ត្រីខ្មែរក៏លោកមិនទុកមុខឲ្យដែររៀងរាល់ពេលដែលលោកហ៊ុនសែនប្រើប្រាស់ភាសាទាំងនេះសម្ដីរបស់លោកត្រូវបានកាសែតបរទេសយកទៅចុះផ្សាយប្រងព្រឹត្តដែលការនេះ
บานทัวเกชมูเกตยุชจุนจิตขมายได้ลูกแต่งแต่อุดเองกลางในเลือชาอันตรายเชียธาจีบริรีจีนจะอัจฉริยะตัวตัวรองในกามะเตือแต่งงบมุกมันรวยแนววิพีนโยบายลูกบันเดลลาวมองหายบานให้จริตระบบลูกคนแสนธาจีมีดังนมกาวกัดได้ซาแต่อ้างอำนาจลูกธาขนมเนมลูกชิปูรัดขมายมือรุกลูกมันสบายเจ็ดตัวแต่ซอหนึ่งขมาจุนบอร์เต้ได้ซาแต่เมียนเมดังน้อมปราบปราพีซาอัสรูหนึ่งอวดอ้างใต้ไปเรื่องกับสำลับพูดซักในไอ้สเตอร์แต่เรียงรอเปลี่ยนยังโดยเฉพาะลูกบันเดิดลางมองหายบรรทออถ่าลูกคนแสนมีการควักฮัตในการปั้นประสบขนมกาปนยุลสาธิรณะจนเอายุลจือตามหนึ่งทัวตามกลุ่มนัดระบาลูกโดยมันจำบัดปราบปราพีเป็ดกลุ่มริมกลุ่มไฮหรือการกลุ่มริมปราอำเภอฮังสานูจะรักระบบเนี่ยน้องการดำเนินมาคลังเติร์กการตายจะเอาท่าเย็บกองกายคลังเติร์กตามกระบวนการโบราณนะองค์การกุบกรอบแต่การน่าจะยามเย็บระบบมีเนี่ยน้องอย่างไม่หายเย็บเย็บอันติดโฟลจะเลือกเชียร์ปรอดไอ้ตัวเชียร์ปรอดก็หนึ่งประกันโยกอายาปอดไปจังได้คือถ้าประชาชนได้เมตน้อมอัศรทัวนั่นคือเรียกคือมันอยู่มันชับนั่นคือจะอัศรทัวดูจังได้มาเคยได้คือจังเมาสมัยสมัยเว้ยจะเรียกเรียกนั่นและได้จุดนิดจุดนิดบอกก่อนมาดังนั้นปะปอนเอาเกิดยุคขวายมาแต่เพียงไม่ก็ปะปอนเชื่อปรอดไม่มารู้ไม่มีน้องกิจการกรรมจังจะเพียงอัศบายจะติดมาตัวขวายมาตัวสาวคนไอ้เมียนมีน้องจังเนี่ยไปพินโยบายมันเนี่ยติดคือลูกบันเดนเมียนี่ทลายมันโตท้าขนมเนียมจะเมียดังนอมการเย็ดใดคือเต้าปรองประหยัดปีประปีสมใดระบำเมดังนอมกรมัดเต้าปูรัดตู้เตอร์ในตู้เตียงประเทนั่งในจุ่มวิ้งปีพบลูกรงจำตรองตรับสดับนั่งทเวชีกุมรูลูกบันเดินเมียนี้ปุญญธาเมดังนอมเต้าเจริบจอมในปีปิดปีสมใดระบำล้วนได้ซาใต้สมใดอย่างนี้ดำนางไอเกตยุคล้วนไอพ้องนั่งเกตยุระบำชิดพองได้มีจิตสุขการอยู่เต้กดอันยิ่งทำให้ชาวบ้านนั้นปัจจัยสำหรับจิตตัวสนะบอกยมสารทอหรือพันธุ์ดังน้องคือมีสาระสำคัญนะไอเปียดึงกันขบาร์ในโครจีมองร้องคือมีมนุษย์รอบเรียนเนี่ยที่จำพฤติกรรมเชิงบัคนาเยี่ยมเปียไปในตัวมันซ้ำยืมกับรัฐบาลตัวรองในการริกวนที่มนุษย์รอบเรียนเนี่ยแต่บางยืมในยืมตัวละอ๋อก็มีมนุษย์รอบเรียนเนี่ยที่สลับให้ที่ยอมรับตามในแบบที่มีสาระสำคัญในจังเลยนะเนี่ยจำเนียงข้างประพุทธศาสนาหนึ่งเจียประครูจากอธิการวัดขมายในประเทศกาณาดาพระเดชกุลบันเดชฮกสวรรค์มินสังเดกาปัญญลธาเมดังนอมประเทศเตรมีนปรุงวิเทโธขนมกาบสับสาจิตได้ขนมนุรวมมินเมตาโธได้จิการวบอ่านปจิริสตูเตอได้เหมือนประกันธนาการนาได้จิกาอนัตโซดอปจิริสไกรกรอวีตเนียควาคัดในขนมชีวเพียบมุตเตตาคือสกไดตรัยอเปได้ปจิริสบานสกสบายมินสกภิบโลมีนทัพกากรุบกร่อนดำใบจริงจำชีวิตบ้านพร้อมเตียงตะตัวบ้านในสถิติใส่พิบเป็นบอร์โบหาจงกร้อยคืออุปไปคาได้มีในท้ามีนยุติทวารในขนมสังกุมได้ปุเกรุนเอพระองค์มีนเทระในกาถาเนี่ยดังน้อมเติร์ประหยัดประหยายเตียงสำได้เตียงอมปือเตียงจัดกำเนิดปูคือกิดกุมอ้อยเขายกประโยชน์ชีตจะถมสับสาชีตบุงรูบุงรูมชีตนั่งเติร์ทเวอย่างนาเอาจีนเมียนไอกระพริบเมียนลุ่มหนึ่งได้บอร์ติมันอาชลินปินบานนักดังนอมนาได้เจ็บปุ่งรูปปุ่งรวมชีดได้มันประหังสาหายกิคลายกิกระรุบนักดังนอมนั้นก็ล้อนักปุ่งปุ่นนะพิธากิกระรุบได้ใบปากกระเพลิงกระบะกระเรื่องกระหายอันนั้นเป็นคนละโทษนักดังนอมเป็นคนละโทษให้บันดังนอมก้อยกระเรื่องกระหายอันนั้นดังนอมนักดังนอมเท่าแต่ตอนซอยเด็กสมัยกับเรียงกับไฮมันทำเท่าติดตามนักดำน้ำที่กว่าทั้งถ้วยใบบักนี้ให้จองกับหังจมูกเชียร์บอกล้วนว่าแต่ยังเธอไม่กับออยเรียนนักบักใบคณีเรียนเรื่องกับหังเรียนกระดาวกระหายนั่นมันจะนักดำน้ำที่กว่านั่นน้อยคนละโทษปุ๊บคนละโทษได้จะอดหมดผมรู้ผมคงเชียร์ต้องสำคัญนะบนเนี่ยดังน้อมมันเจ็บผมรู้ผมคงเชียร์เต้ให้เต้ที่ผมใบผมบะพระสมใจอาสรุปกับเรียงกับหายมันเวียนจิตนั้นดังน้อมอ่อนแต่พอนั่งถวายเชียร์หลิกหลงถวายเชียร์ใบบะสามกิ่งเนี่ยอ่อนเป็นลุล่วงตะมุกเต้พอดังจังผมพระเดชกุลบันดาลฮกสวรรค์บานเลือกโยกตีหอมมวยจำนวนได้แสดงอย่างเคยปีเมื่อดังน้อมประกอบได้กุณฑวันในกัมพูชีตัวอย่างโดยเชียร์พระบาทเจวรมันตีปรัมปีได้กล่อมการดังน้อมระบบพระองค์กัมพูชีเชียนาจะทุกข์กันหนึ่งมีนารายทวักปูบันทายไปเลยในทิศกุมรูวีระเพียบระบบสมดัชชุนนัดห
និងព្រះសមណគូដំជាដើមដែលព្រះអង្គមិនដែលធ្លាប់ប្រើប្រាស់កំភ្លើងឬអង្គរៈណាម្នាក់នោះឡើយក៏ប៉ុន្តែបែរជាទទួលបានការគោរពកោតក្រែងពីសំណាក់មនុស្សម្នានៅទូទាំងពិភពលោកដោយសារតែគុណធម៌និងសច្ចធម៌ខ្ពង់ខ្ពស់នេះឯងក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំសកល2018នេះព្រះដេជគុណបណ្ឌិតហុកសវណ្ណអំពាវនាវឲ្យមានដឹកនាំខ្មែរគ្រប់រូបគប្បីដឹកនាំប្រទេសដោយប្រើប្រាស់នៅឥរិយាបថយ៉ាងណាតំកល់ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រទេសកម្ពុជាជាធំជាវៀងការយកខ្មែរនិងខ្មែរជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីរវាងខ្មែរនិងខ្មែរដែលជាហេតុធ្វើឲ្យបរទេសមើងងាយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីបានសរសេរសារក្នុងគណនី Facebook របស់លោកជូនពរដល់បងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2018នេះឲ្យមានសុខភាពល្អសុភមង្គលក្នុងគ្រួសារទទួលបានជោគជ័យក្នុងកិច្ចការនិងសូមឲ្យបានសម្រេចដូចជាក្តីប្រាថ្នាលោកសំរងស៊ីបានសរសេរសារជូនពរនេះតាមគណនី Facebook របស់លោកកាលពីថ្ងៃអាទិត្យទី31ធ្នូឆ្នាំ2017នៅក្នុងសារជូនពរដល់ដែរនោះលោកក៏បានសន្យាជូនពលរដ្ឋកម្ពុជាគ្រប់រូបថាខ្លួនលោកផ្ទាល់និងសហការីក្នុងជួរគណៈបក្សសង្គ្រោះជាតិទាំងអស់នឹងខិតខំធ្វើយ៉ាងណាឲ្យប្រជារាស្ត្រខ្មែរចាប់ផ្ដើមឃើញនៅពលលើប្រជាធិបតេយ្យនិងយុត្តិធម៌យ៉ាងពិតប្រាកដក្នុងឆ្នាំថ្មីឆ្នាំ2018នេះលោកបញ្ជាក់ទៀតថាក្នុងកិច្ចការចំពោះមុខលោកនឹងពង្រឹងឲ្យពង្រឹងការតស៊ូរបស់លោកទាំងនៅក្នុងស្រុកនិងក្រៅស្រុកដើម្បីធ្វើឲ្យនយោបាយគៀបសង្កត់និងបង្ក្រាបរបស់រដ្ឋាភិបាលសពថ្ងៃទទួលបរាជ័យហើយត្រូវវល់បកថយក្រោយវិញក្នុងន័យនេះលោកចង់សង្កត់ធ្ងន់ថាគណៈបក្សសង្គ្រោះជាតិនឹងដំណើរការជាប្រក្រតីឡើងវិញហើយនឹងចូលរួមក្នុងការបោះឆ្នោតជាតិឆ្នាំ2018នេះបើមិនយ៉ាងដូច្នេះទេប្រទេសកម្ពុជានឹងឃើញព្រឹត្តិការណ៍ថ្មីកើតឡើងដែលមិនធ្លាប់មានពីមុនមកតែទោះបីជាយ៉ាងណាលោកសំរងស៊ីមិនបញ្ជាក់ឲ្យច្បាស់ទេថាព្រឹត្តិការណ៍ថ្មីនោះជាអ្វីពិតប្រាកដហើយវានឹងកើតឡើងរបៀបម៉េចនោះទេប៉ុន្តែលោកថាព្រឹត្តិការណ៍ថ្មីទាំងនោះនឹងនាំមកនូវស្ថានភាពថ្មីមួយដែលអ្នកពាក់ព័ន្ធទាំងឡាយនឹងប្រឈមមុខហើយដោះស្រាយតាមការចាំបាច់ដើម្បីឲ្យប្រជារាស្ត្រខ្មែរឬបំរះពីអំណាចផ្ដាច់ការប្រកបដោយជោគជ័យហើយឈានទៅរកភាពសប្បុរសប្បាយនិងរុងរឿងពិតប្រាកដសារជូនពរក្នុងឱកាសឆ្នាំថ្មីរបស់លោកសំរងស៊ីនេះធ្វើឡើងក្រោយពេលដែលតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី29ធ្នូបានសម្រេចផ្ដន្ទាទោសលោកឲ្យបង់ប្រាក់ជូនលោកហ៊ុនសែនរហូតដល់$10,000,000សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងរឿងបណ្ដឹងបរិហាគេដែលលោកហ៊ុនសែនបណ្ដឹងលោកសំរងស៊ីពីបាត់បរិហាគេថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ណថាចំនួន$10,000,000ជាធ្នូនឹងការវាយប្រហារបកប្រឆាំងបន្ទាប់ពីនាងឈប់គ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយងាកមកស្និទ្ធជាមួយលោកហ៊ុនសែននិងចាប់ផ្ដើមវាយប្រហារគណៈបកសង្គ្រោះជាតិឥតសំចៃមាត់រហូតមកដល់ពេលនេះលោកសំរងស៊ីកំពុងជាប់បណ្ដឹងនៅតុលាការ70បណ្ដឹងដែលភាគច្រើនជាបណ្ដឹងបរិហាគេលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាអ្នកវិភាគនយោបាយចាត់ទុកបណ្ដឹងខាងលើថាជាសម្ពាធសម្រាប់លោកសំរងស៊ីក្នុងការបន្តជីវិតនយោបាយនៅកម្ពុជាពួកគេមើលឃើញថាចំណាត់ការរបស់តុលាការគឺជាបំណងប្រាថ្នារបស់បកកណ្ដាលអំណាចដើម្បីរារាំងកុំឲ្យលោកសំរងស៊ីវិលចូលស្រុកប៉ុន្តែវិធានការទាំងនេះនឹងកាន់តែធ្វើឲ្យប្រជាធិបតេយ្យបកកណ្ដាលអំណាចធ្លាក់ចុះខ្លាំងបាទលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមគ្រួសារសាច់ញាតិរបស់បកប្រឆាំងដែលកំពុងជាប់ឃុំតែងតែបង្ហូរទឹកភ្នែកនៅពេលមានពិធីបុណ្យទានឬពិធីជួបជុំអ្វីមួយព្រោះពួកគេនៅតែមិនទាន់ទទួលបានពន្លឺយុត្តិធម៌ក្នុងឱកាសឆ្នាំថ្មីឆ្នាំ2018នេះសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះលោកនាងជាទីមេត្រីព្រះសង្ឃអ្នកវិភាគមន្ត្រីសង្គមស៊ីវិលមើលឃើញថាសារជូនពរដល់ជួនរួមជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱកាសឆ្នាំថ្មីនេះគឺមិនបានកើតចេញពីចិត្តនិងផ្ទុយពីទង្វើជាក់ស្ដែងការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនបានសរសេរសារជូនពរបង្ហោះលើទំព័រ Facebook របស់លោកនៅថ្ងៃចុងក្រោយនៃឆ្នាំ2017បាទលោកវ៉ាន់សុមិតរាយការណ៍ព័ត៌មាននេះដោយរាល់ឆ្នាំដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែផ្ញើសារជូនពរប្រជាពលរដ្ឋខ្មែរគ្រប់រូបក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលឆ្នាំ2018នេះលោកហ៊ុនសែនបានបង្ហោះរូបលោកនិងភរិយាហើយសរសេរសារជូនពរប្រជាពលរដ្ឋខ្មែរយ៉ាងខ្លីថាសូមជូនពរឲ្យជនរួមជាតិទូទាំងប្រទេសជួបតែសេចក្តីសុខក្នុងក្រុមគ្រួសាររកស៊ីទទួលទានមានបាននិងមានលាភសំណាងគ្រប់គ្នាព្រមទាំងពុទ្ធពរ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈកុំបីខានព្រះដាច់គុណលួនសុវត្ថិដែលជាសកម្មជនសង្គមមួយអង្គមានធរណីការថាសារជូនពររបស់លោកហ៊ុនសែននេះគឺมันបានផុសចេញពីបេះដូងនិងផ្ទុយពីទង្វើជាក់ស្ដែងដែលកើតចេញពីកាយវិចារចិត្តគ្រាន់តែជូនពរដោយមាត់
ប៉ុន្តែការអនុវត្តវាផ្ទុយស្រឡះអំពីអ្វីដែលអាចទៅធ្វើដោយកាយធ្វើដោយវាចាដោយចិត្តនឹងมันល្អมันប្រសើរដូច្នេះជាដំណើរមួយវាផ្ទុយអំពីការជួនពោអញ្ចឹងវាអត់កើតមាននៅសេរីសួស្តីអត់កើតមាននៅសេចក្តីសុខដល់ប្រទេសជាតិដល់ប្រជាពលរដ្ឋទេហើយរាល់ថ្ងៃនេះប្រជាពលរដ្ឋមានការព្រួយបារម្ភភ័យខ្លាចកម្មកររោងចក្រក៏ភ័យព្រួយពីអត់ការងារធ្វើនៅពេលដែលអន្តរជាតិទីផ្សារអឺរ៉ុបទីផ្សារសហរដ្ឋអាមេរិកគេមិនទិញផលិតផលអីផ្សេងផ្សេងហើយគេសុំស្នើឲ្យយើងគោរពសិទ្ធិការងារគោរពសិទ្ធិមនុស្សគោរពច្បាប់ជាតិច្បាប់អន្តរជាតិអីជាដើមប្រជាពលរដ្ឋក៏ព្រួយបារម្ភពីបញ្ហានយោបាយប្រទេសជាតិពូគឺអត់គិតថាការបោះឆ្នោត2000កំបីឡើងមានន័យសម្រាប់ប្រទេសជាតិហើយហើយការភ័យព្រួយខ្លាចអន្តរជាតិផ្ដាច់ចំនួនសពគ្រប់ប្រការហ្នឹងរីឯអ្នកណាំពាក្យសមាគមអាត6លោកសឹងសែនករណាមានប្រសាសន៍ថាសារជូនពររបស់លោកហ៊ុនសែននេះគឺមិនខុសពីសារជូនពររបស់មេដឹកនាំប្រទេសផ្សេងផ្សេងនោះទេដែលចង់បង្ហាញពីទឹកចិត្តរបស់ខ្លួនក្នុងនាមជាអ្នកដឹកនាំប្រទេសប៉ុន្តែការជូនពររបស់លោកហ៊ុនសែនគឺនៅមិនទាន់បង្ហាញពីកាយវិការច្បាស់លាស់ដែលនាំឲ្យមានភាពសុខដុមរមនាសម្រាប់ប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការនោះទេតែយើងឃើញហើយថាក្នុងឆ្នាំកន្លងមកនេះបញ្ហាជាច្រើនបានកើតឡើងចំពោះទៅដល់អ្នកដែលធ្វើនៅកិច្ចការសង្គមអ្នកធ្វើការផ្នែកសារព័ត៌មានណាទាំងអ្នកនយោបាយជាដើមហ្នឹងហើយនៅសកម្មជនដីធ្លីអ្នកការពារបរិស្ថានដែលអ្នកសារព័ត៌មានបានធ្វើការផ្សព្វផ្សាយជាសាធារណៈដើម្បីឲ្យដឹងឮហើយយើងជឿជាក់ថាលោកក៏បានឮនៅព័ត៌មាននេះដែរក៏ប៉ុន្តែបញ្ហាទាំងអស់នេះយើងឃើញ